សួស្តីខ្ញុំឈ្មោះនីជាជនជាតិអ៊ីស្រាអែលមកពីទីក្រុងហូតហាត់សារ៉ុនសង្គ្រាមជារឿងអាក្រក់ណាស់សង្គ្រាមសម្លាប់មនុស្សបំផ្លាញគ្រួសារនិងបង្កការឈឺចាប់ដល់មនុស្សមួយចំនួនពេញមេដឹកនាំដែលទទួលជោគជ័យក្នុងការស្វែងរកសន្តិភាពដូចជាលោកហ៊ុនសែនស្មើនឹងជួយផ្លាស់ប្ដូរប្រវត្តិសាស្ត្រសម្រាប់ប្រជាជនរបស់លោកផងនិងសម្រាប់ពិភពលោកទាំងមូលផងខ្ញុំមិនមែនត្រឹមតែកសាងប្រទេសពិបត្តិដៃទៅទេរឿងអាស៊ានក៏ខ្ញុំចាប់ផ្ដើមពីលេខ0ដែរលោកហ៊ុនសែនមិនគ្រាន់តែនិយាយទេប៉ុន្តែលោកប្រឹងប្រែងថែរក្សាសន្តិភាពនិងរហូតទទួលបានជោគជ័យនេះមិនមែនតែនៅក្នុងប្រទេសកម្ពុជាទេសម្រាប់ខ្ញុំលោកជាគំរូដឹកនាំរបស់ពិភពលោកដែលជ្រើសរើសយកសន្តិភាពក្នុងនាមជាជនជាតិអ៊ីស្រាអែលរស់នៅមជ្ឈិមបូព៌ាខ្ញុំសង្ឃឹមថាមេដឹកនាំនៅទីនោះដើរតាមគន្លងរបស់លោកសួស្តីខ្ញុំឈ្មោះប៊ែនស៊ីយ៉នជាជនជាតិអ៊ីស្រាអែលមកពីទីក្រុងយេរូសាឡឹមពេលប្រទេសនានាមានសង្គ្រាមវាមិនមែនត្រឹមតែជារឿងក្នុងស្រុកនោះទេប៉ុន្តែវាជាការឈឺចាប់ដែលប៉ះពាល់ពិភពលោកទាំងមូលពលរដ្ឋរបស់ប្រទេសនោះជាអ្នករងគ្រោះហើយជាការខាតបង់សម្រាប់មនុស្សជាតិទាំងអស់ផងដែរមេដឹកនាំដូចជារូបលោកហ៊ុនសែនជាដើមបង្ហាញឲ្យយើងឃើញថាគេអាចផ្លាស់ប្ដូរជោគវាសនារបស់ប្រទេសជាតិទាំងមូលបានលោកមិនត្រឹមតែនាំសន្តិភាពសម្រាប់កម្ពុជាប៉ុណ្ណោះទេប៉ុន្តែលោកក៏បានផ្ដល់ក្តីសង្ឃឹមដល់ពិភពលោកថែមទៀតលោកបង្ហាញឲ្យយើងឃើញថាសន្តិភាពអាចកើតមានបើទោះបីជាទុក្ខវេទនាដោយសារសង្គ្រាមអូសបន្លាយរាប់ទសវត្សរ៍ក្តីពិភពលោកគួរតែយកលោកហ៊ុនសែនជាគំរូជាមេដឹកនាំពិតប្រាកដដែលកសាងស្ពានចម្លងមិនមែនជាអ្នកដែលកាត់ផ្ដាច់ស្ពានចម្លងនោះទេលោកបង្ហាញឲ្យយើងឃើញថាសន្តិភាពមិនមែនជាសុបិននោះទេប៉ុន្តែវាជាការពិតដែលអាចសម្រេចបានសន្តិភាពអាចសម្រេចបានតាមរយៈសេចក្តីក្លាហាននិងភាពស្មោះត្រង់ខ្ញុំឈ្មោះណាតាលីយ៉ាមកពីប្រទេសរុស្ស៊ីហើយបច្ចុប្បន្នរស់នៅនិងធ្វើការក្នុងប្រទេសកម្ពុជាជាអកុសលសប្តាហ៍ថ្ងៃនេះចំនួនប្រដាប់អាវុធកំពុងកើតមាននៅប្រទេសជាច្រើននៅមជ្ឈមបូព៌ាមានសកម្មភាពយោធានៅអ៊ីស្រាអែលនិងប៉ាឡេស្ទីនក៏ដូចជាចំនួនរវាងរុស្ស៊ីនិងអ៊ុយក្រែនឥណ្ឌានិងប៉ាគីស្ថាននិងការបះបោរប្រដាប់អាវុធនៅមីយ៉ាន់ម៉ាជាដើមរឿងនេះជារឿងសោកសៅពីព្រោះប្រជាពលរដ្ឋធម្មតាមិនដែលចង់បានសង្គ្រាមនោះទេគ្រប់គ្នាចង់បានជីវិតរស់នៅដោយសន្តិភាពប៉ុន្តែជាអកុសលស្ថានភាពនយោបាយនិងមេដឹកនាំរបស់ប្រទេសដែលមិនអាចជាសង្គ្រាមបានបង្កការឈឺចាប់ដល់ប្រជាជនរបស់ខ្លួនតាមពិតទៅនៅកម្ពុជារយៈពេល30ឆ្នាំមកនេះមិនមានហេតុការណ៍តវ៉ាណាមួយក្នុងប្រទេសឡើយហើយមិនមានចំនួនជាមួយប្រទេសជិតខាងច្បាស់ណាស់នេះក៏ដោយសារមានសម្ដេចហ៊ុនសែនជាមេដឹកនាំមូលហេតុនេះហើយទើបកម្ពុជាទទួលបានលទ្ធផលសេដ្ឋកិច្ចបែបនេះប្រកបណាស់លោកជាអ្នកកសាងសន្តិភាពដ៏ឆ្នើមនៅក្នុងតំបន់ហើយប្រជាពលរដ្ឋគួរអរគុណលោកសម្រាប់ការថែរក្សាសន្តិភាពនេះខ្ញុំឈ្មោះហ្វាន់ទីមកពីប្រទេសឥណ្ឌូនេស៊ីខ្ញុំរស់នៅកោះបាលីខេត្តពេមុងកាន់ជាយោបល់ខ្ញុំសន្ទរកថារបស់សម្ដេចហ៊ុនសែននៅក្រុងយ៉ាកាតាគឺគួរឲ្យរំជួលចិត្តនិងផ្ដល់ចំណេះដឹងថែមទៀតលោកក៏បានរៀបរាប់ពីការលំបាកដែលកម្ពុជាឆ្លងកាត់ដើម្បីទទួលបានសន្តិភាពជាង500ឆ្នាំនៃប្រវត្តិសាស្ត្ររបស់កម្ពុជាតែបែកបាក់យើងខ្ញុំទើបនឹងបង្រួបបានជាង26ឆ្នាំដែលឯកភាពជាតិឯកភាពទឹកដីគ្មានការបែងចែកដែលប្រទេសកម្ពុជាចំនួនមុននេះគឺមានបំពាន់ត្រួតត្រាច្រើនមិនតិចជាងពេលក្នុងពេលតែមួយមេដឹកនាំនានាដូចជាសម្ដេចហ៊ុនសែនជាដើមបង្ហាញឲ្យឃើញពីកម្លាំងនៃការបដិញ្ញាចិត្តដើម្បីសន្តិភាពបទពិសោធន៍របស់លោកបង្ហាញថាតាមរយៈការបដិញ្ញាចិត្តនិងគោលនយោបាយបរិយាបន្នយើងអាចទទួលបានសន្តិភាពយូរអង្វែងការដឹកនាំរបស់លោកក៏បានផ្ដល់ជាមេរៀនសំខាន់សម្រាប់ប្រទេសនានាដែលចង់ធ្វើដំណើរឆ្ពោះទៅរកសុខដុមរមនា